ជួបគ្នាជាមួយខ្ញុំ Derek នាងខ្ញុំបរមី ពួកយើងថ្ងៃនេះបានចូលនៅទល់មុខ reception នៅ factory ដែលសារបងប្អូនទាំងអស់គ្នាដឹងថាប្រទេសយើងកំពុងតែចូលមុខជាមួយសង្គ្រាម ហើយសម្រាប់ការប៉ះទង្គិចលើកនេះដែរគឺធ្វើឲ្យមានកំណើនជនភៀសសឹកមិនគឺកាន់តែច្រើនដូច្នេះហើយក្រុមការងាររបស់យើងក៏បានប្រកាសបង្កើតជាគម្រោងឲ្យប្រកាសទទួលជំនួយពីបងប្អូនទាំងអស់គ្នាដើម្បីយកជំនួយទាំងអស់ហ្នឹងទៅជួយជនភៀសសឹកនៅក្នុងខេត្តសៀមរាប ជនភៀសសឹកកាន់តែច្រើនហើយចង់យើងធ្វើការអេវ៉ាន់ក៏ច្រើនដែរចង់ខ្ញុំសង្ឃឹមថាបងប្អូនអាចចូលរួមជាមួយពួកយើងធ្វើការដូចជាទឹកសុទ្ធកៅតោនរបស់ប្រារាល់ថ្ងៃរបស់កូនក្មេងដូចជារបស់លេងរបស់សិក្សាអ្វីក៏ដោយដែលបងប្អូនគិតថាអាចជួយបាន សម្រាប់ចំនួនរបស់ពុកម៉ែបងប្អូនពិតជាមានសារៈសំខាន់មែនទែនអាចជួយសម្រួលដល់ជនភៀសសឹកដែលគាត់បានផ្លាស់ប្ដូរមកកាន់ទីទួលសុវត្ថិភាពហើយបងប្អូនអាចយកសម្ភារៈទាំងអស់នោះមកកាន់ Factory ភ្នំពេញចាប់ពីថ្ងៃច័ន្ទទី 15 រហូតដល់ថ្ងៃសុក្រទី 19 ចាប់ពីម៉ោង 9 ព្រឹកដល់ម៉ោង 6 ល្ងាច យើងមានពេលវេលាទៅ3 4ថ្ងៃទេចង់ខ្ញុំសង្ឃឹមថាបងប្អូនចូលរួមកាន់តែច្រើនតាមលទ្ធភាពតែសារក្តីសង្ឃឹមចាប់ផ្ដើមពីយើងទាំងអស់គ្នា បញ្ជាក់ម្ដងទៀតលោកអ្នកអាចយកអវ៉ាន់ជាសម្ភារៈផ្សេងៗមកកាន់ Factory ភ្នំពេញចាប់ពីថ្ងៃច័ន្ទទី 15 រហូតដល់ថ្ងៃសុក្រទី 19 ចាប់ពីម៉ោង 9 ព្រឹកដល់ម៉ោង 6 ល្ងាចក្តីសង្ឃឹមកើតចេញពីយើងទាំងអស់គ្នា